ទេសនីយជនជាទីគោរពប្រាប់បំរុងអរូបិយប័ណ្ណបរទេសពិភពលោកធ្លាក់ចុះខ្លាំងបំផុតមិនធ្លាប់មានខណៈដែលធនាគារកណ្ដាលនានារាប់ចាប់ពីធនាគារកណ្ដាលរបស់ប្រទេសឥណ្ឌារហូតដល់ធនាគារកណ្ដាលរបស់សាធារណរដ្ឋឆែកធ្វើអន្តរាគមន៍ដើម្បីគ្រប់គ្រងរូបិយប័ណ្ណរបស់ពួកគេប្រាក់បំរុងរូបិយប័ណ្ណបរទេសពិភពលោកកំពុងតែធ្លាក់ចុះនៅក្នុងល្បឿនលឿនបំផុតមិនធ្លាប់មានខណៈដែលធនាគារកណ្ដាលនានារាប់ចាប់ពីធនាគារកណ្ដាលរបស់ប្រទេសឥណ្ឌារហូតដល់ធនាគារកណ្ដាលរបស់សាធារណរដ្ឋឆែកធ្វើអន្តរាគមន៍ដើម្បីគ្រប់គ្រងរូបិយប័ណ្ណរបស់ពួកគេនេះបយងតាមទីភ្នាក់ងារសព្ទមានប្លុំបើកប្រាក់បំរុងរូបិយប័ណ្ណបរទេសពិភពលោកបានធ្លាក់ចុះប្រហែល1,000,000,000 ដុល្លារឬ 7.8% នៅឆ្នាំនេះមកនៅត្រឹមចំនួន12,000,000,000ដុល្លារដែលជាការធ្លាក់ចុះខ្លាំងបំផុតគិតចាប់តាំងពីទីភ្នាក់ងារសព្ទមានប្លុំបឺកចាប់ផ្ដើមចងក្រងទិន្នន័យនៅក្នុងឆ្នាំ2003មកទីភ្នាក់ងារសព្ទមានប្លុំបឺកបានរាយការណ៍ថាការធ្លាក់ចុះមួយផ្នែកគឺដោយសារតែការប្រែប្រួលតម្លៃរូបិយប័ណ្ណនៅពេលដែលប្រាក់ដុល្លារបានឡើងថ្លៃដល់កម្រិតខ្ពស់នៅក្នុងរយៈពេល2ទសវត្សរ៍ធៀបនឹងរូបិយប័ណ្ណបំរុងផ្សេងទៀតដូចជាប្រាក់អឺរ៉ូនិងប្រាក់យេនការឡើងថ្លៃនេះក៏បានកាត់បន្ថយតម្លៃគិតជាប្រាក់ដុល្លារនៃការកាន់កាប់រូបិយប័ណ្ណបំរុងទាំងនេះប៉ុន្តែការធ្លាក់ចុះនៅប្រាក់បំរុងក៏កើតមានដោយសារតែភាពតានតឹងនៅក្នុងទីផ្សាររូបិយប័ណ្ណផងដែរដែលកំពុងតែបង្ខំឲ្យធនាគារកណ្ដាលកាន់តែច្រើនឡើងធ្វើអន្តរាគមន៍នៅក្នុងសង្គ្រាមទប់ស្កាត់នឹងការធ្លាក់ថ្លៃរូបិយប័ណ្ណរបស់ពួកគេឧទាហរណ៍ប្រាក់បំរុងរបស់ប្រទេសឥណ្ឌាបានធ្លាក់ចុះ96,000,000 ដុល្លារនៅឆ្នាំនេះមកនៅត្រឹម538,000,000 ដុល្លារធនាគារកណ្ដាលរបស់ប្រទេសនេះបានឲ្យដឹងថាការប្រែប្រួលតម្លៃទ្រព្យសកម្មនានាមានចំនួន 67% នៃការធ្លាក់ចុះប្រាក់បំរុងនៅក្នុងកំឡុងឆ្នាំសារពើពន្ធកិតចាប់តាំងពីខែមេសាមកដែលបង្ហាញថាការធ្លាក់ចុះផ្សេងទៀតគឺដោយសារតែការធ្វើអន្តរាគមន៍ដើម្បីជំរុញតម្លៃរូបិយប័ណ្ណប្រាក់រូពីឥណ្ឌាបានធ្លាក់ថ្លៃប្រហែល 9% ធៀបនឹងប្រាក់ដុល្លារនៅក្នុងឆ្នាំនេះហើយបានធ្លាក់ចុះដល់កម្រិតទាបបំផុតកាលពីខែមុនប្រទេសជប៉ុនបានចំណាយប្រហែល20,000,000 ដុល្លារក្នុងខែកញ្ញាដើម្បីបន្ថយនឹងការធ្លាក់ចុះថ្លៃប្រាក់យេននៅក្នុងការអន្តរាគមន៍លើកដំបូងរបស់ខ្លួនដើម្បីគាំទ្ររូបិយប័ណ្ណចាប់តាំងពីឆ្នាំ1998មកទឹកប្រាក់នេះគឺមានប្រហែល 19% នៃការបាត់បង់ប្រាក់បំរុងនៅឆ្នាំនេះអន្តរាគមន៍រូបិយប័ណ្ណនៅសាធារណរដ្ឋឆែកបានធ្វើឲ្យប្រាក់បំរុងរបស់ប្រទេសនេះធ្លាក់ចុះ 19% ចាប់តាំងពីខែកុម្ភៈមកសម្ដែងដល់ការធ្លាក់ចុះប្រាក់បំរុងនេះលោក Alex Mark ដែលជាប្រធានវិនិយោគនៅក្រុមហ៊ុន Mark Investment បានប្រាប់ទីភ្នាក់ងារសព្ទមាន Bloomberg ថាទាំងនេះគឺជាសញ្ញាព្រមានមួយបញ្ហាកំពុងលេចឡើងហើយសញ្ញាព្រមានទាំងនេះនឹងកើតមាននៅក្នុងល្បឿនកាន់តែលឿនឡើង